ន <tum> bon -ka -ka -um ិងមនរាកេលិកាធិការសហព័ន្ធកីឡាបាយានស្នូកកម្ពុជាបានអាងថាសហព័ន្ធផ្ដាច់ញានឹងបង្កើនការរៀបចំការប្រកួតឲ្យបានកាន់តែច្រើនដើម្បីពង្រឹងសមត្ថភាពកីឡាករត្រៀមចូលរួមការប្រកួតធនៈជាតិនិងអន្តរជាតិនានាពិសេសការត្រៀមប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នៅកម្ពុជាតែម្ដង លោកបានរៀបរាប់បែបនេះនៅក្នុងសនนิษិទ្ធសារព័ត៌មានស្ដីពីការប្រកួតកីឡា Snooker ដែលនឹងដើមជារង្វាន់ King Snooker Cup 2022ដែលក្រសួងនឹងចាប់បានការប្រកួតនេះថ្ងៃទី8ខែសីហាខាងមុខក្រោមការរៀបចំរបស់សហព័ន្ធសហការជាមួយក្លឹប King Snooker Sport Club នៅសង្កាត់ជ្រោយចង្វាការពេលល្ងាចថ្ងៃទី27ខែកក្កដាឆ្នាំ2022ម្សិលមិញ អ <SPRan> គ្គល um េខ <typing> ាធ <into> <tibik> ិការកាសហព័ន្ធរដាល់បន្តថាក្រុមការណែនាំរបស់ប្រធានសហព័ន្ធឯកឧត្តមជុំកសលសហព័ន្ធកំពុងប្រឹងប្រែងរៀបចំសកម្មភាពប្រកួតផ្សេងៗទាំងផ្នែកជាតិនិងអន្តរជាតិម្យ៉ាងស្របពេលកម្ពុជាត្រៀមធ្វើម្ចាស់ទិសស៊ីហ្គេម2023ផងគណៈក្រុមសិស្សអប់រំនឹងដាក់កីឡាប៊ីយ៉ានណូស្នុខឺចំនួន6វិជ្ជាក្នុងការប្រកួតកីឡាជាតិលើកទី3នៃខែវិច្ឆិកាផងសហព័ន្ធនឹងបន្តការប្រកួតបបានចរើនតាមដែលធ្វើទៅបានដើម្បីត្រៀមលក្ខណៈឲ្យបានល្អប្រសើរសម្រាប់ចូលរួមក្នុងការប្រកួតនេះ តំបាញនេះទៅផ្សព្វផ្សាយសម្រាប់រៀបចំបាសហការជាមួយនឹង Kings Snooker ដើម្បីបង្កើតពីរង្វាន់ King Snooker Cup 2022នេះឡើងហើយលោករំពឹងថាតាមរយៈព្រឹត្តិការណ៍នេះនឹងផ្ដល់ឱកាសឲ្យយុវជនគ្រប់សតវ័នៈបានចូលរួមប្រកួតនិងបង្កើនសមត្ថភាពពិសេសសម្រាប់សម្រងបាននូវធនធានល្អដើម្បីត្រៀមការប្រកួតនានាឲ្យអភិវឌ្ឍក្លាយជាកីឡាករដំណាំងជាតិចូលរួមប្រកួតលើឆាកអន្តរជាតិ ពិសេកការប្រកួតកីឡាស៊ីហ្គេមជាប្រវត្តិសាស្ត្រនៅកម្ពុជានេះឆ្នាំ2023ខាងមុខនេះមកតាមការបញ្ជាបន្ទាយរបស់លោកមួនមារាលោកថាបន្ទាប់ពីសន្និបាតពីបញ្ចប់សន្និសិទ្ធនេះសហព័ន្ធនឹងចាប់បានទទួលပြាកចូលរួមប្រកួតចាប់ពីថ្ងៃទី28ខែកក្កដារហូតដល់ថ្ងៃទី5ខែសីហាខាងមុខដោយអនុញ្ញាតឲ្យយុវជនមកពីក្រុមទូទាំងប្រទេសចូលឈ្មោះចូលរួមប្រកួតស្បិតការប្រកួតនឹងត្រូវចាប់បានផ្លូវការនាថ្ងៃទី8ខែសីហាខាងមុខ ដំណើរគ្នានឹងការប្រកាសរៀបចំពីរងមួន King Snooker Cup 2022នេះដែរសហព័ន្ធក៏មានការរៀបចំការប្រកួតមិត្តភាពរវាងកីឡាករជម្រើសជាតិ2រូបគឺកីឡាករមានសុផានិតនិងកីឡាករស៊ុនឆៃដែលត្រូវបញ្ជាប់បេសកកម្មក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី31នៅប្រទេសវៀតណាមកាលពីពេលថ្មីៗដើម្បីបង្រាញ់នៅបច្ចេកទេសនិងចែករំលែកបទពិសោធន៍ផងដែរ អប្រើប្រ bon ាស់ដើម <moan> ្បីបន្ទពពន់ជាមួយនឹងការប្រគួតប្រវាញ់សម្រាប់កីមហាសននិបតីឌីជូហ៊ុនសែនលើកទី16ឆ្ន yani ាំ2022 4គូការពីរម្សិលមិញនេះនិយាយឃើញថាការប្រគួតនៅឯកលឋានហនុមាន រៀងមកចាប់ផ្ដើមសោទិលុអង្គរជាមួយនឹងព្រះខណ្ឌីស្វៃរៀងដែលជាក្រុមភ្នียวជាគូដែលផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ BTV កាលពីសម្ពៃឃើញថាព្រះខណ្ឌីស្វៃរៀងដែលជាក្រុមភ្នียวបានយកឈ្នះសោទិលុអង្គរដែលលទ្ធផល1ទល់នឹង0នៅក្នុងចំនួនជើងទី1សម្រាប់វគ្គជម្រុះ16ក្រុមចុងក្រោយនៃពីរង្វាន់សម្ដេចនាយជោនៅកីឡដ្ឋានហនុមានកាលពីល្ងាចមិញ ចំនួនដែលជួចជិតនេះក្រុមទាំងពីរបានរេសាលទ្ធផល0.0នៅវគ្គទី1មុនពេលរត់ឡុងភិរតបានរកបានមួយគ្រាប់ឲ្យប្រខេនរីស្វ៉ៃរៀងនៅនីតិទី66ហើយក៏ជាគ្រាប់បាល់ជ័យជំនះក្នុងការប្រកួតនេះដែរបន្ទាប់ពីក្រុមទាំងពីរព្យាយាមស្វាយរកគ្រាប់បាល់បន្តតែមិនបានសម្រេច យ៉ាងណាក្តីក្រុមទី2ត្រូវជួបគ្នាម្ដងទៀតដើម្បីកាត់សេចក្តីរកក្រុមឈ្នះឡើងវគ្គ8ក្រុមចុងក្រោយហើយការប្រកួតជើងទី2នេះក្រុមប្រកាដៃស្វាយរៀងនឹងបើកទ្វារផ្ទះទៅទទួលសូទីលូអង្គរវិញម្ដងនាថ្ងៃទី10ខែសីហាខាងមុខនៅក្លឹបឋានខេត្តស្វាយរៀង បាទចឹងនេះគឺជាក្របបាល់តែមួយក្របគុតរបស់ឡុងភិរ៉ាត់បន្ទាប់ពីមានការប៉ុនប៉ងជាច្រើនលึกច្រើនសារនៅក្នុងប្រអប់ទីរបស់ក្រមម្ចាស់ធិយាសោទិលអង្គយ៉ាងណាក៏ដោយនិយាយឃើញថាសោទិលអង្គនៅក្នុងការប្រគួតបាទពេលរំលងសម្ដេចនាយទូលនឹងទៅខាងរីងការពីម្សិលមិញក៏មិនមែនចាំឲ្យតែក្រមភ្នៀវនោះបំផងសํานិទ្ធទីខ្លួនដែរគឺព្យាយាមទាំងការពៀទាំងការវិបោកពិសេសគឺការបញ្ជូនបាល់ពីល្កបាល់ បាក់ក្រោយខ្នងរបស់ខ្សែកាពីប៉ុន្តែគួរឲ្យសោកស្ដាយដែលតម្វ័នប្រយុទ្ធរបស់សូទីឡូពុំតាន់មុតស្រួចគ្រប់គ្រាន់ក្នុងការបំផោងសម្ណិទ្ធិរបស់ប្រកាន់ឯករាជ្យស្វ័យរៀង។បាទព្រមឹកពលមានពាក់ព័ន្ធជាមួយនឹងពានរង្វាន់សម្ដេចមួយគូទៀតគឺកីឡាករកៅសុកពេងរបស់វិសាខា។បាទកៅសុកពេងបានធ្វើបាន Hat trick មុនគេនៅក្នុងពានរង្វាន់សម្ដេចនៃជោគត្រណជាតិ។បាទ កីបសម្សម្ាញ់90ពេងបានសម្រាប់ក្របាល់3ក្រុមម្នាក់ឯងនេះការប្រកួតពីរង្វាន់សម្ដេចឯកតុលនឹងក្រុមបាល់ទាត់សៀមរាប FC នៅលើទឹកដីកីឡដ្ឋានខេត្តសៀមរាបឬក៏스타ស្វាយធំនៅក្នុងជ័យជំនះ6ទល់នឹង0ដែលជាការប្រកួតជើងទី1របស់ក្រុមទាំងពីរការប្រកួតនៅកីឡដ្ឋានខេត្តសៀមរាបនេះវគ្គទី1វិសាខាមិនអាចបំផង់សํานិទ្ធិក្រុមសៀមរាបដូចបាទ ការប្រកួតនៅក្នុងខិតស៊ីមរិទ្ធមួយទៀតដែលសោទិលោស្មើគ្នា0ទល់នឹង0ជាមួយនឹងប្រកាន់រីកស្វាយរៀងដែរប៉ុន្តែចូលដល់វគ្គទី2លើក្រុមដឹកនាំនៃលោកមាសចនានេះបានសុទ្ធបញ្ចូលទីបាទក្រុមម្ចាស់ផ្ទះជាបន្តបន្ទាប់ក្នុងនោះ3គ្រាប់សឺវើបានសម្រេចដោយប្រធានក្រុមកែសុកភេងរួមជាមួយសិនកក្តាពីរគ្រាប់និងសាទីមួយគ្រាប់ដែលជាការទាត់បោកក្រោយ Basic Kick ដ៏ល្អមុនពេលដែលអញ្ញកណ្ដាផ្លុំកញ្ចែបញ្ចប់ការប្រកួតដោយ បានជ័យជំនះបានទៅវិសាខាក្នុងលទ្ធផល6ទល់នឹង0ជ័យជំនះនេះធ្វើឲ្យក្រុមចង្អែកពីរសម័យមានភាគរយខ្ពស់ដើម្បីកក់កៅអីវគ្គ8ក្រុមចុងក្រោយស្របពេលជើងទី2វិសាខានឹងត្រូវបើកទ្វារកីឡដ្ឋាន Prince របស់ខ្លួនទទួលស៊ីមរិប FC ម្ដងនៅថ្ងៃទី10ខែសីហាឆ្នាំ2022ខាងមុខនេះ